ជំរាបសួរអ្នកស្រីមានការអីនឹងវ៉ាន់ខ្ញុំមករកចៃលុយអ្នកស្រី50,000សិនអ្នកស្រីគិតការយ៉ាងម៉េចដែរយើងគិតការឯងតែ10,000ទេតែស្គាល់អីនឹងឯងយកឬក៏មិនយកអត់អីទេអ្នកស្រីប៉ុណ្ណឹងក៏បានដែរនឹងលីតែយកកាបូបវិញយ៉ាងតិចចាអ្នកស្រីនេះអ្នកស្រីនេះនឹងវ៉ាន់អរគុណអ្នកស្រីអញ្ចឹងខ្ញុំលាទៅសិនហើយទៅចុះម៉ែខ្ញុំសុំលុយទៅរៀនចាំព្រាបកូនហើយឲ្យលុយខ្ញុំចាយតែប៉ុណ្្នឹងខ្ញុំចាយមិនគ្រប់ម៉ែមានលុយតែប៉ុណ្្នឹងទេកូនហើយម៉ែទុកលុយច្រើនមកមិនចុះម៉ែទុកតែហោពេលហ្នឹងហើយម៉ែឯងទុកលុយច្រើនមកចុះខ្ញុំត្រូវការចាយដែរហើយ3-4 ខែមិនតាន់ឃើញនឹងវ៉ាន់យកលុយមិនសងសោះនឹងលីម្នេះផ្លែតមើលចាអ្នកស្រីរកជួនយ៉ាងតើទេលុយនឹងវ៉ាន់ផ្លែតមើលចាហើយខាងយកលុយទៅសងអ្នកស្រីលី3-4 ខែហើយមិនដឹងថាអ្នកស្រីលីមកទេលុយអត់ទេថ្ងៃហ្នឹងព្រោះគ្មានលុយសងអ្នកស្រីលីផងកូនយកទៅចាយវាយអស់ហើយកាលណាសងលុយយើង3-4 ខែណាមិនតាន់ឃើញយកមកសងណាខ្ញុំអត់តាមានលុយទេអ្នកស្រីលីយកទៅពេលណាយូរណានៅតែថ្ងៃមិនតាន់មានលុយសងយើងខ្ញុំសូមរយៈពេល3 ថ្ងៃទៀតបានអត់អ្នកស្រីបានយើងយកព្រមប៉ុន្តែបើ3 ថ្ងៃទៀតឯងមិនយកលុយមកសងយើងទេយើងនឹងឲ្យឯងធ្វើជាអ្នកបម្រើយើង4 ខែចាអ្នកស្រីអញ្ចឹងយើងទៅសិនហើយមកនឹងលីចាអ្នកស្រីហើយរកទៅតបទៅលក់បន្លែទៅបន្លែអើយបន្លែកូនធំឡើងកុំយកគំរូដូចកូនអ្នកខ្លះចាម៉ែហើយប្រហែលជាគេថាឲ្យកូនខ្ញុំហើយម៉ែខ្ញុំសុំលុយទៅដែរចាំផ្លែតកូននេះកូនស្អីឲ្យខ្ញុំលុយប៉ុណ្ណឹងខ្ញុំចាយមិនគ្រប់ម៉ែមានលុយតែប៉ុណ្ណឹងទេកូនហើយម៉ែឲ្យខ្ញុំប៉ុណ្ណឹងខ្ញុំស៊ីអីគ្រប់ចុះម៉ែតំលក់បន្លែបានតែប៉ុណ្ណឹងទេហើយម៉ែឯងស្អីឲ្យខ្ញុំចាយប៉ុណ្ណឹងខ្ញុំចាយមិនគ្រប់ទេអ្នកហាឡូមកទៅទិញម្ហូបបងចាអ្នកលីមកទិញខ្លាំងទិញអីដែរអ្នកទិញអស់ណាអ្នកអំពាន់អ្នកអរគុណច្រើនណាស់អ្នកចាចឹងខ្ញុំលេទៅវិញសិនណាអ្នកចាអូនថ្ងៃហ្នឹងយូរម៉េចតើក៏តាំងឃើញមកសោះចាំអញយូរអត់ចាំយូរដែរណាហើយទៅដល់ហើយជុំសិនណុយអីថ្ងៃហ្នឹងយូរលុយមកម៉ែអូអញយកមកទៅ5,000ម៉ែអញឲ្យ5,000ស៊ីអីមិនគ្រប់ចាំអញយកលុយម៉ែអញមកថែមទៀតឯងចាំអញនៅហ្នឹងហើយទៅសិនណុយមកលើកណាក៏មិនយល់លុយមិនដែរមកគ្រប់ដែរម៉ែខ្ញុំសុំលុយថែមកូនឯងយកទៅមិញម៉ែអស់លុយឲ្យកូនម៉ែអញកុំកុហកតែខ្ញុំរកឃើញខ្ញុំយកលុយនឹងទាំងអស់ហ្មងម៉ែកូនម៉ែទៅទិញហូបតិចទៅអូយនិចយូរមកម៉េចអញមកហើយអូមុំមកណែអញអមមើលចឹងតោះទៅទីអីមកតោះទិញបន្លែមកដូចកូននាងវ៉ាន់កូនវាតែរៀនតែសូត្រអីបើកូនអញវ័យងាប់ហ្មងមិញមីអញនិយាយថាម៉េចយើងនិយាយមិនឯងនាងអញត្រូវលឺហើយមីអញទុកមកស៊ីម៉ាយកុំចេះរឿងកែតាកូនកំភ្លុះមួយក្មេងចាម៉ែស្មានតែខ្ញុំចង់ឆ្លងមួយមីអញណាម៉ែអាហ្នឹងកូនណាគេហ្នឹងម៉ែកូននាងវ៉ាន់ហ្នឹងកូននឹងទិញបន្លែតោះយ៉ាងទៅទេចាម៉ែដឹងកូនណាគេដល់លេងមួយប្រុសប្រហែលជាកូនខ្ញុំហើយ